នរណាជាស្ត្រីដំបូងគេដែលបានធ្វើដំណើរទៅកាន់លំហអវកាសនៅថ្ងៃទី16ខែមិថុនាឆ្នាំ1963អវកាសយានិកជនជាតិសូវៀតមួយរូបគឺលោកស្រី Valentina Tereshkova បានក្លាយជាស្ត្រីដំបូងគេបង្អស់ដែលបានធ្វើដំណើរទៅកាន់លំហអវកាសដោយជិះយានអវកាស Vostok ទី6ក្រោយគោចរជុំវិញផែនដីបាន48និងចំណាយពេលវេលា71ម៉ោងរួចមកលោកស្រីបានវល់ត្រឡប់មកចុះលើផ្ទៃផែនដីវិញក៏ត្រង់ពេលនោះការធ្វើដំណើរក្នុងលំហអវកាសរបស់លោកស្រីគឺច្រើនជាងរយៈពេលនៃការធ្វើដំណើរក្នុងទីអវកាសរបស់អវកាសយានិកអាមេរិកទាំងអស់បូកបញ្ចូលគ្នាទៀតផងលោកស្រី Valentina Vladimirovna Tereshkova កើតក្នុងគ្រួសារកសិករមួយនៅក្នុងប្រទេសរុស្ស៊ីក្នុងឆ្នាំ1937ដែលជាអំឡុងសម័យសហភាពសូវៀតលោកស្រីបានចាប់ផ្ដើមការងារដំបូងនៅក្នុងរោងចក្រវាយនភណ្ឌមួយកន្លែងនៅអាយុ18ឆ្នាំលុះដល់វ័យ22ឆ្នាំលោកស្រីបានទទួលឱកាសធ្វើការលោតឆាត់យងជាលើកដំបូងក្រោមការឧបត្ថម្ភនៃក្លឹបអាកាសចរមួយភាពស្រឡាញ់ចូលចិត្តសកម្មភាព Sky Diving ការទម្លាក់ខ្លួនពីលើអាកាសរបស់លោកស្រីបាននាំឲ្យកម្មវិធីអវកាសរបស់សូវៀតចាប់អារម្មណ៍ខ្លាំងចំពោះលោកស្រីគណៈសូវៀតពេលនោះកំពុងតែព្យាយាមស្វែងរកស្ត្រីអវកាសយានិកដើម្បីបញ្ជូនឡើងទៅកាន់ទីអវកាសនៅអំឡុងដើមទសវត្សឆ្នាំ1960ក្រោមគោលដៅសម្រាប់ជោគជ័យមួយទៀតឲ្យបានមុនសហរដ្ឋអាមេរិកជាមួយបទពិសោធន៍ជាអ្នកលោតឆាត់យងដ៏ជោគជ័យមួយរូបលោកស្រីតេរេសូវ៉ាមានសមត្ថភាពគ្រប់គ្រាន់ក្នុងការប្រឈមនឹងតម្រូវការយ៉ាងលំបាកមួយនៃការធ្វើដំណើរក្នុងយានវូស្តុកគឺការត្រូវចាក់ចេញពីយានអវកាសនេះពេលចុះមកដល់វិញនៅត្រឹមកម្ពស់ជាង6គីឡូម៉ែត្រហើយទម្លាក់ខ្លួនមកលើដីដោយប្រើឆាត់យងនៅក្នុងខែកុម្ភៈឆ្នាំ1962លោកស្រីត្រូវបានជ្រើសរើសជាមួយស្ត្រី3នាក់ផ្សេងទៀតដែលជាអ្នកលោតឆាត់យងដូចគ្នានិងស្ត្រីម្នាក់ទៀតដែលជាអ្នកបើកយន្តហោះដើម្បីចាប់ផ្ដើមការហ្វឹកហាត់ឲ្យខ្លាយទៅជាអវកាសយានិកក្នុងឆ្នាំ1963លោកស្រីតេរេសកូវ៉ាត្រូវបានជ្រើសរើសឲ្យចូលរួមក្នុងបេសកកម្មមួយនៃកម្មវិធីយានអវកាស Vostok ដោយមានការប្រើប្រាស់យានអវកាស Vostok 5និង Vostok 6នៅថ្ងៃទី14ខែមិថុនាឆ្នាំ1963យានអវកាស Vostok 5ត្រូវបានបាញ់បង្ហោះឡើងទៅកាន់ទីអវកាសដោយមានអវកាសយានិកលោក Valery Bogoski ជិះក្នុងនោះផងដែរខណៈលោក Bogoski កំពុងបន្តដំណើរគោចរជុំវិញផែនដីលោកស្រី Tereshkova ក៏ត្រូវបានបញ្ជូនឡើងទៅកាន់ទីអវកាសថែមទៀតដោយប្រើយានអវកាស Vostok 6នៅថ្ងៃទី16ខែមិថុនាគឺ2ថ្ងៃក្រោយលោកប៊ីកូស្គីយានអវកាសទាំងពីរមានកន្លងធ្វើដំណើរផ្សេងៗពីគ្នាប៉ុន្តែនៅត្រង់ចំណុចមួយយានអវកាសទាំងពីរបានមកស្ថិតនៅចម្ងាយជិតគ្នា5គីឡូម៉ែត្រពីគ្នាដែលអាចអនុញ្ញាតឲ្យអវកាសយានិកទាំងពីររូបមានឱកាសភ្ជាប់ការទំនាក់ទំនងជាមួយគ្នាយានអវកាសរបស់លោកស្រី Tereshkova ត្រូវបានដឹកនាំធ្វើដំណើរដោយប្រព័ន្ធបញ្ជាស្វ័យប្រវត្តិគឺលោកស្រីមិនបានបញ្ជាយានដោយផ្ទាល់ដៃនោះទេនៅថ្ងៃទី19ខែមិថុនាគឺក្រោយចំណាយពេល73ថ្ងៃនៅក្នុងទីអវកាសយាន Vostok 6បានចាប់ផ្ដើមការត្រឡប់ចុះមកផ្ទៃផែនដីវិញលោកស្រី Tereshkova បានលោតឆាត់ចុះមកដល់ដីដោយសុវត្ថិភាពក្រោយការចាក់ចេញពីយាននៅកម្ពស់ជិត7គីឡូម៉ែត្រចំណែកលោក Bogoski ក៏បានចុះមកដោយសុវត្ថិភាពដែរនៅប៉ុន្មានម៉ោងក្រោយមកក្រោយការធ្វើដំណើរជាប្រវត្តិសាស្ត្រនេះលោកស្រី Valentina Tereshkova ទទួលបានពានរង្វាន់យ៉ាងខ្ពង់ខ្ពស់របស់សហភាពសូវៀតនៅខែវិច្ឆិកាឆ្នាំ1963លោកស្រីបានរៀបការជាមួយលោក Andra Nikolaye ដែលជាអវកាសយានិកដូចគ្នាយ៉ាងណាក្តីមិនយូរប៉ុន្មានក្រោយមកអ្នកទាំងពីរក៏បានចែកផ្លូវគ្នាដោយបន្សល់ទុកនូវកូនស្រីម្នាក់នៅឆ្នាំ1966លោកស្រី Tereshkova បានក្លាយជាសមាជិកសភារបស់សហភាពសូវៀតនិងបានដើរតួនាទីជាតំណាងរបស់សូវៀតប្រចាំអង្គការនិងព្រឹត្តិការណ៍អន្តរជាតិសម្រាប់ស្ត្រីជាច្រើនផងដែរលោកស្រីមិនដែលបានធ្វើដំណើរទៅកាន់លំហអវកាសបន្តទៀតនោះឡើយរហូតដល់តែដល់ទសវត្សឆ្នាំ1980ទើបមានស្ត្រីអវកាសយានិកសូវៀតឡើងទៅកាន់ទីអវកាសជាថ្មីម្ដងទៀតកាលពីឆ្នាំ1950និងឆ្នាំ1960
សហរដ្ឋអាមេរិកបានពិនិត្យលើស្ត្រីអ្នកបើកយន្តហោះមួយក្រុមផងដែរក្រុមគោលដៅចង់បង្វឹកពួកគេឲ្យខ្លាចជាអវកាសយានិកប៉ុន្តែក្រោយមកក៏បានសម្រេចចិត្តកម្រិតនៅសកម្មភាពបកហាត់អស់ទាំងនោះសម្រាប់តែបរោះប៉ុណ្ណោះវិញស្ត្រីជនជាតិអាមេរិកដំបូងបំផុតដែលបានធ្វើដំណើរទៅកាន់ទីលំហអវកាសគឺលោកស្រីសរៃដែលមានតួនាទីជាអ្នកជំនាញបេសកកម្មនៅលើជើងហោះហើររបស់យានអវកាស Challenger កាលពីឆ្នាំ1983